បាទសូមជម្រាបសួរខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពាក់ព័ន្ធនឹងលទ្ធផលនៃការធ្វើផ្លូវដប់6ម៉ែត្រនៅក្នុងគម្រោងរបស់យើងបាទដល់ពេលនេះនាថ្ងៃទី3នៅវេលាម៉ោង5ដល់30នាទីនេះយើងបានតបភ្ជាប់ផ្លូវពីរវងមូលទី1រហូតមកដល់ផ្លូវជាបរដ្ឋដែលផ្លូវចាស់ដែលជាបរដ្ឋនៅលោកបានធ្វើដំណើរជាប្រចាំថ្ងៃ ហើយយើងក៏បានឈូឆាយក៏ចាក់ដីនៅលើដងផ្លូវជាបរដ្ឋភ្ជាប់នឹងផ្លូវដល់6ម៉ែត្រយើងនឹងបានប្រវែងដល់5ម៉ែត្របាទដល់5ម៉ែត្រទៅ20ម៉ែត្រហើយយើងក៏បានខ្ញុំបាននឹងក្រុមការងារឲ្យខាងគ្រឿងចាក់ដើម្បីឈូឆាយពង្រាបដើម្បីឲ្យជាបរដ្ឋងាយស្រួលឡើងចុះប្រើប្រាស់លើផ្លូវដែលយើងកំពុងតែចាក់នេះបាទក៏ដូចជាមុខផ្ទះលំហែផងដែរបាទ បាទខ្ញុំបាទសូមបញ្ជាក់បន្ថែមចំនួនឡានសម្រាប់ថ្ងៃនេះគឺបាន 51 ឡានបាទវាស្មើនឹង 1020 គីបបាទ 1020 គីបបាទអរគុណ